The Voice Kid Cambodia រដូវកាលទី2 We're the Blind Audition ក្តីសប្បិនរបស់យុវតីមួយរូបនេះពិតជាស្រស់បំព្រឹងល្អណាស់ត្បិតនាងមានឈាមជ័រជាអ្នកសិល្បៈនាងចង់ចាប់អាជីពជាអ្នកចម្រៀងនាងបោះជំហានចូលរួមក្នុងកម្មវិធីប្រឡងចម្រៀងមួយនេះគឺពោពេញដោយទំនុកចិត្តតែម្ដងចាជម្រាបសួរនាងខ្ញុំឈ្មោះវណ្ណណានាងខ្ញុំមានអាយុ14ឆ្នាំនាងខ្ញុំមកពីខេត្តកណ្ដាលអបអរសាទរណាណាអូយប្រកាយមែនតើណាចង់ទីបំផុតណាណាអាចធ្វើបានចាឈានចូលមកដល់វគ្គ The Blind Audition របស់យើងសប្បាយចិត្តខ្លាំងអត់ខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តហើយរំភើបខ្លាំងមែនតើហើយខ្ញុំមិននឹកស្មានថាខ្លួនឯងអាចប្រឡងមកដល់វគ្គនេះបានទេក្នុងការប្រឡងប្រជែងវគ្គជំនួសដំបូងមានចំណុចពិបាកច្រើនគឺត្រង់ដែរតម្រង់ជួរចាំគ្នាគឺបាច់ញើសហើយបញ្ជ្រាតគ្នាខ្លាំងមែនតើចាចុះមកវិញអារម្មណ៍សុបាយអត់ពេលដែលក្រុមការងាររបស់យើងតាក់ទងទៅសុបាយចិត្តរំភើបខ្លាំងណាស់នៅឃើញតែកូនស្រឡាញ់ខាងសិល្បៈនឹងហ្មងខ្ញុំអត់តែគាត់ទៅតែគាត់ទៅចាខូចគឺខ្ញុំជឿចិត្តខូចកញ្ញាច្រើនជាងគេពីព្រោះខ្ញុំគិតថាសម្លេងគាត់ល្អហើយគាត់ជា idol របស់ខ្ញុំតាំងពីតូចមកហើយមិនដែរពេលដែលដឹងថាប្អូនស្រីប្រឡងជាប់អញ្ចឹងសុបាយចិត្តដូចគ្នាស្បាយចិត្តដូចគ្នាជាងអូនស្រីអ្នកប្រឡងមិនចឹងតើអត់ធ្វើជំនួសគាត់អូគេមានមោទនភាពគេថាប្អូនគេអ្នកជំនាញអញ្ចឹងហ៎នៅក្នុង Weather Plan Edition នេះនាងខ្ញុំបានត្រៀមការហាត់សមសម្លេងឲ្យបានល្អដើម្បីបង្ហាញសមត្ថភាពនៅមុខខូចដើម្បីឲ្យគាត់គូប៊ូតុងយករូបខ្ញុំចាជិះជូនពរណាសំណាងល្អណាចាឲ្យសំណាងល្អទាំងអស់គ្នាតែម្ដងចាអរគុណច្រើនអរគុណបន្តិចទៀតនេះខ្ញុំតាំងចិត្តថានឹងធ្វើឲ្យខូចទាំង3គូប៊ូតុងយកគ្រូខ្ញុំឲ្យបានស៊ូស៊ូបាយបាយបាយប្រាំប្រាំស៊ូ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 យេសណាស់ល្អអូខេតាចាSolo, tak hot ngao doi tia chan
សบายឈ្មោះអីគេដែរណាណាឈ្មោះណាណាចាចាំឡាយខ្ញុំផ្អើលពីសាខុសចិត្តអាយុ14ឆ្នាំហើយឋានៈទីម៉ានឋានៈទី9ហើយមានអារម្មណ៍មិនដែរដល់ពេលឥឡូវក៏អីដល់ត3គោះមកអញ្ចឹងមានរំថាសុបាយចិត្តហើយរំភើបជាងដែលជាងអីអីដែលបានជួបពីមុនមកទៀតសុបាយមែនតើអូយសុបាយឡើងយប់មកបងជឿថាអូនសុបាយរំភើបប៉ុណ្ណឹងខូចវីសារំភើបជាងអូនច្រើនជាងហ្នឹងទៀតរំភើបជាងឯងទៀតឆ្លេឆ្លាមិញឆ្លេឆ្លាដូចមន់រពងអត់តន់ដឹងអីរពងហ្នឹងអត់តន់មានអីអាឈ្មោះអីកវ៉ែលអីផងរពងច្បាស់ឈ្មោះកវ៉ែលមិនបងឡូតមកលោតពីកអីផងអីផងប៉ុន្តែគាត់ខ្លាចណាស់ណាបាយអារម្មណ៍មិនបានមិញកុំអីរត់ឡើងទៅដល់លើឆាកនោះទៀតមិញមកមកមករត់ទៅអោបណៃណាតែខ្លាចបាយអារម្មណ៍ចាសម្រាប់បងដោយសារតែបងឆ្លេឆ្លាខ្លាំងដោយសារអីហ៎ព្រោះថាសលេងអូនស្ដាប់ទៅមានទឹកដមហើយការលើកដាក់សលេងពីមកកលាក់ទៅមកកលាក់ពិសេសគឺចេះអឺនចាមិនងាយកំរអញ្ចឹងអូនចេះអឺនកលុកកលាក់ចេះកំហំរបៀបថាធ្នមកយកកន្លែងព្រោះហ៎អូនចេះកំហំចាញ់ពីកអោមាត់ដែលស្ដាប់ទៅគឺវាងុំទៅជាហើយអារម្មណ៍អូនភ័យផងអីផងនៅជើងបានល្អប៉ុណ្ណឹងអញ្ចឹងបើសិនជាអូនឯងចូលធីមរបស់វីសាយើងនេះអញ្ចឹងគឺអូនឯងសលេងកាន់តែល្អជាងនឹងទៀតចឹងចិត្តមើលទៅទៀតហើយបងទុកផ្លូវខ្ញុំបោហងបងមកសុខមិនទេបងចង់និយាយថាអញ្ចេះធម្មតាគ្រូបង្វឹកម្នាក់សិតតែមានតិចនិចរៀងខ្លួនចាមិនអញ្ចឹងណាចាប៉ុន្តែដូចពូនិយាយអញ្ចឹងគ្រាន់តែថាដូចអណាត់លើកមុននេះដូចលើកមុននេះដូចជាប់ទៅណាគេទេទៀតហើយចាចេជួយគ្នាដូចជាកូនក្រុមណាគេទេនេះតែបងអើយប្រវត្តិសាស្ត្រมันអាចច្រំដែរទេប្រវត្តិសាស្ត្រគឺគេមានការផ្លាស់ប្ដូរដែរបាទដូចអាវាអាចថាអញ្ចឹងថាបានដែរព្រោះពេលខ្លះទៅយើងក៏សបោតិចនិចច្រើនដែរនឹងបង្ហាត់បង្រៀនក្មេងក្មេងបងប្អូនទូចទូចព្រោះជា experience មួយដែលល្អបាទហើយនឹងងាយស្ដាប់ពេលដែលក្មួយមកពូវិញចង់ច្រៀងបាត់ឆ្លើយឆ្លងក៏បានដែរឃើញទេយើងមានភាពឆ្លើយឆ្លងគ្នាដោយរបៀបស្រីប្រុសដូចអញ្ចឹងការបង្ហាត់វាស្រួលល្អអានេះគាត់ណពូប្រាប់ទេប៉ុន្តែក្មួយរើសយកអ្នកណាក៏បានដែរចាប៉ុន្តែបងបានមកពូវិញពូពេញចិត្តពេញចិត្តមែនតើបាទធម្មតាចម្រៀងអូនសំឡេងប្រុសនិងសំឡេងស្រីប្រើប្រាស់តុងខុសគ្នាចាអញ្ចឹងដល់ពេលក្នុងនាមខូចប្រុសអញ្ចឹងគាត់មកប្រហាត់ដែលយើងជាអ្នកចម្រៀងស្រីមិនល្អឯអូនមិនល្អខុសតុងគ្នាព្រោះច្រៀងទៅណាណៃលើនឹងពិបាកតែបើថាដល់ពេលអូនសម្រាប់ចិត្តថាជ្រើសយកខូចស្រីការយល់ចិត្តគ្នាក៏មានហើយការច្រៀងចង់និយាយថាទៅដល់កលុកកលៈណាក៏ទៅរួចដែរចាជួនកាលគាត់ស្គាល់មិនដឹងកលុកកលៈយើងតាតណៃល្អក្រក់ឡៃណាទេណាហើយការយល់ចិត្តគ្នាក៏អត់សូវមានដែរសំខាន់គំគិតរឿងថាគេអូសទាញអីសំខាន់គិតថាតើចូលធីមួយណាដែលមានសក្តានុពលធ្វើឲ្យក្មួយទទួលបានជ័យជំនះណាកាន់អាយគេនោះណោះអាយគេនោះអាយគេនោះអីណែអានឹងសំខាន់ណាស់អញ្ចឹងការបង្ហាត់បង្រៀនខុសៗគ្នាចាដូចពូទៅពូបង្ហាត់បង្រៀនក្មួយក្មួយបងប្អូនទៅពូមានពិធីសាសក្នុងការនិយាយអញ្ចឹងងាយស្ដាប់ងាយស្ដាប់គ្រាន់តែប្រាប់តា2 3ម៉ាត់ប្រាប់តា2 3កលឹះទៅគឺស្ដាប់បានហ្មងឥឡូវសួរអូនថាចង់ចូលមកលក្ខណៈថាក្នុងក្រុមបងជា VIP មួយបងឬក៏ចង់ចូលក្រុមពួកគាត់ធ្វើជាអ្នកមនុស្សធម្មតាអីបងណៃចូលក្រុមគាត់ណៃខ្លាចជំទុះធម្មតាអូណែខ្លាំងខ្លាំងណាស់ប្រាប់តែមេចូលក្រុមបងដឹងតែអូនជា VIP ហ្មងតាមេជីរយរយកូនចៅក៏ជីរយរយដែររយរយណាអញ្ចឹងពេលខ្លះមេអត់បើកទៀតឲ្យកូនចៅបើកទៀតជីមួយគ្នានិយាយគ្នាលេងណា
តោះអញ្ចឹងក៏អញ្ចឹងអញ្ចឹងឥឡូវរើសតើអូនខូចទាំង3ពោះពេញទៅដល់សមត្ថភាពសម្រាប់ចិត្តគិតខ្លួនឯងអូខេនៅស្កាយពេកបងកាវអូនមិនស្កាយទេមិនបកថាខូចដែលចូលមកថ្មីអត់ដែរណែលក្ខណៈថាថ្មីមកក៏មិនថ្មីចាមយ៉ាងម្នាក់ទេជាមួយនឹងបងកញ្ញាហើយជាមួយនឹងបងសុវត្ថិអូខេបងនេះទប់អារម្មណ៍ខ្លួនឯងខ្ញុំព្យាយាមទប់ធ្វើមិនទេបងមួយទៅហើយតែមិនដឹងថាយ៉ាងម៉េចទៅគាត់បាក់ចិត្តអីពូគាត់ចិត្តអីពូពូគាត់ថាមិនដឹងថាយ៉ាងម៉េចពូគាត់ប្របាក់ចិត្តទេតែពូនឹងរកកូនក្រុមពូទៀតអូខេឥឡូវមកបងវិសាមានកដូឲ្យប៉ុន្តែពេលឥឡូវកូនក្រុមឲ្យខូចឈរចិត្តគ្នាដូចកូនក្រុមធំជាងខូចទៀតឥឡូវបងវិសាមានកដូអេបងខ្ញុំអត់ពាក់កែងឯនោះអូចឹងហ៎ណាខ្ញុំអត់ពាក់កែងផងណាមើលមើលអត់ពាក់កែងផងណាទៅពាក់មើលមកគាត់ទៅពេលណាត់គ្នាខូចទៅមើលកូនណានឹងប្របែកបានកែងនឹងពាក់មើលមកពេលដែរយើងណាត់គ្នាហាត់សមណាចា៎យើងហាត់ណាត់គ្នាហាត់សមយើងសារីអាយធីឲ្យមកអូខេដាក់អត់ចូលសាប់កាយឲ្យយកទៅវិញអូខេណាពណ៌ស្វាយទៀតមានឱកាសនេះជាកដូរុកសាវរីសម្រាប់ស្វាគមន៍មកកាន់ Team Visa Visa អូខេអូនអូខេចូលមកអូនអូនអូខេអូនអូអល់អងគ្នាពូខូចចិត្តហើយគាត់ទៅលឺសលេងរបស់គាត់ភ្លាមគឺធ្វើឲ្យខ្ញុំពុះបន្តុងជុំគាត់មុនគេតែម្ដងប៉ុន្តែក៏មានកៅអីពីរទៀតវិលមកតាមខ្ញុំគឺខូចសវត្តនិងខូចកញ្ញាប៉ុន្តែមិនធ្វើទេគឺខ្ញុំបានតណ្ដងបច្ចេកយកគាត់មកធ្វើជាកូនក្រុមរបស់ខ្ញុំគឺវណ្ណណាក្លាយជាកូនក្រុមរបស់ Team Visa ចាអូបានមួយគេដែរតាចូលរបស់អូសាតអ្នកទាំងអស់គ្នាអរគុណច្រើន The Voice Kid Cambodia រដូវកាលទី2 We are the Blind Audition